រដូវកាលឆេងម៉េងគឺបានមកដល់ហើយចាខានស្កររសជាតិជ្រូកខ្វៃសែនឆេងម៉េងចាត់10ឆ្នាំហើយចឹងហើយឆ្នាំនេះគឺពិសេសតិចហើយដោយសារតែងើបពីព្រឹកទៅកូននេះនៅដេកជន់គ្នាឡើយចាគឺថាពោឡើងលើឡានហ្មងមកដល់គឺថាមីងមៀងមីងមៀងទាំងបងទាំងប្អូននិយាយពីថាបងនេះសក់បាក់កជ្រើទឹកក៏មិនបានមួយដែរខ្លាចទៅអត់ទាន់ម៉ោងខ្សែណោះនិយាយពីទឹកមុខវិញរៀងកញើតិចហើយចាតែដល់បានស្ដាប់ភ្លេងទៅរៀងក្រក់អាយ៉ាមកមកទីមក យើងខ្លោចអាខ្លោចវាដេកចាប់ចាប់ ឥឡូវគឺថានាំគ្នាចូលមកញ៉ាំកាទៀវប៉ុន្តែឃើញ playground នៅមុខគាត់និយាយពីថាអត់ចង់ចូលទេគឺត្រូវតែជិះបានពីបិជុំសិន I follow mom. សាច់ម៉ែស្បែកគោ ណាមើលអ៊ី អត់មានកុហកអីណាខ្មៅមែនតា មើលអ៊ីមើល អេឃើញស្អាតមែន ស្អាតបាន អេតាមគូឲ្យមកស្ថៃស៊ីនំប៉័ង នៅសើកាត់ណាចា ដែរយើងត្រូវធ្វើឲ្យខ្លួនយើងសប្បាយចិត្តមកញ៉ាំកាទៀវថ្ងៃនេះគឺថាពេលគិតលុយគេឲ្យកាក់បានចាប់តុក្កតាចាក់បានអីស៊ីអី Pepsi too. ស៊ីទូចស៊ីប៉ោត វាស៊ីពោតណាញ៉ាំអី Nayam, បាយ nayam too. ញ៉ាំកាទៀវ មើលមើលធ្វើម៉េចមើលហមហត់អស់កម្លាំងដេកលក់ភីងថ្ងៃនេះគឺថាទៅសែននៅព្រៃវែងឥឡូវនេះដល់យូរយ៉ាឡូហើយចាជិះចូលបន្ទប់ទឹកហ្នឹងអាហ្វីននេះវាឃើញស្រីវាស្រឡឹងហើយសើចវា Oh my god ក៏ទៅក្រោយខ្ញុំហ៎ ឲ្យតែពេលទៅព្រៃវែងម្ដងម្ដងគឺសាច់ញាតិច្រើនណាស់គឺឈានចូលនេះឈានចូលនោះល្មមបានទៅដល់កន្លែងសែនឥឡូវយើងបានមកដល់គោលដៅហើយមកដល់គឺថាសាច់ញាតិប៉ូនហ្វិនពេញនឹងចាម៉ែនេះគឺតនេទៅដែរហើយក៏នាំគ្នារៀបចំអុចធុកអុចអីចឹងហើយមុនរៀបចំអុចធុកហ្នឹងឃើញសេលីណាអេសក៏យក spray របស់ដុកទ័ររ៉ាសែមកបាញ់មូសសិនមិនថាទៅដល់ទីណាទេគឺ spray របស់ដុកទ័ររ៉ាសែត្រូវមកតាមដោយសារថាកន្លែងណាក៏មានមូសដែរបងប្អូនចឹងយើងការពារកូនយើងពីជំងឺគ្រុនឈាមកុំឲ្យមូសខាំត្រូវតែមាន spray របស់ដុកទ័ររ៉ាសែតាមខ្លួនជានិច្ចបងប្អូនហើយជាប់បាន8ម៉ោងបាញ់តែម្ដងហ្នឹងហើយមូសអត់ហ៊ានហើមកចិត្តទេហើយ spray ហ្នឹងប្រើបានតាំងពីក្មេងអាយុ0ខែឡើងទៅហ៎បងប្អូនក្លិនក្រអូបអត់ឈួរបាញ់លើស្បែកក៏បានបាញ់លើកៅអៅក៏បានដែរហើយម្ដបហ្នឹងចំណុះ110មីលីលីត្រតែប្រើបានយូរសាហាវហ្មងចឹងហើយម៉ាក់ម៉ាក់មានកូនតូចកុំភ្លេចទិញ spray របស់ដុកទ័ររ៉ាសែដាក់តាមខ្លួនទៅនិយាយទៅទៅណាក៏ត្រូវការដែរយើងមានកូនតូចចឹងបងប្អូនអាចរកទិញបានតាម page នេះចាំខ្ញុំតម្លាក់នៅក្នុង comment ឲ្យព្រោះថារដូវកាលមូសខ្លាក៏មកហើយចឹងហើយប្រយ័ត្នប្រយែងទាំងអស់គ្នាបងប្អូនហើយឥឡូវក៏ដល់ម៉ោងអុជធូបដែរនិយាយពីថាសេលីណាគេនឹងគេខ្ជូតសាហាវហ្មងនិយាយពីថាពេលដែលម៉ាក់ខ្ញុំនិយាយចឹងគេនិយាយប្រហើបមាត់តាមម៉ាក់ខ្ញុំអីចឹងគេធ្វើសាពះតាមនិយាយពីថាហើយនិយាយតន់ទៀតណានិយាយទៅប៉ិនរបស់គេហ្មងហើយមកធ្វើចរិតគឺថាដូចកូនចិនចឹងចាសុបួយ មើលឡាម៉ា ម៉ាម៉ាមានលុយច្រើនច្រើនកុំភ្លេចឲ្យសោះរឿងឲ្យម៉ាម៉ាមានលុយច្រើនច្រើនទាំងចាបន្ទាប់មកក៏ថាដល់ពេលយើងអុជធូបហើយយើងជួបជុំគ្រួសារចាប់កូនចាប់ចៅនាំគ្នាមកថតរូបជុំគ្នាលេងអញ្ចឹងណាថ្ងៃនេះគឺថាអត់ទាន់ជុំគ្នាទេប៉ុន្តែថ្ងៃទី5គឺថាជុំគ្នាពេញផ្ទះតែម្ដងចាំមើលហើយអូនហ្វិននេះនិយាយពីថាអូលួនសាហាវហ្មងប្រាប់អាចេះចេះឲ្យតាមចាប់អូនហ្វិនមានណាគេតាមចាប់មែនណានិយាយទៅបងគេស្រឡាញ់ប្អូនណាបងស្រឡាញ់ប្អូនពេកនិយាយពីថាទាញប្អូននេះឡើងចង់ដាច់ផ្ងាយើងសែងយើងថតរូបជុំគ្នាហើយគឺគ្មានអីទេមកជួបជុំញ៉ាំអីជុំគ្នាអញ្ចឹងទៅណាសេលីណានេះក៏មាត់មិនទំនេរដែរចានិយាយពីថាគេឲ្យអីក៏យកញ៉ាំដែរអូនហ្វិនក៏ដូចតែគ្នាដែរតែកុំមើលរៀងលោកអាបើអូនហ្វិនហ្នឹងនិយាយពីថាដេកលក់បានហត់ពេកបងស្រីខ្ញុំម្នាក់ហត់ម្នាក់ ចាំងវាយូរ ហត់ណាស់រងថ្ងៃហ្នឹងផងអីផងនេះ អីហង អាមកទៅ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 តែនឹងអីមកដល់នេះគឺគេបានពីអ្នកហៀគេសេលីណាឲ្យតែមានក្មេងៗលេងជាមួយគ្នាគឺគេសប្បាយចិត្តតែលេងចុះលេងឡើងមានណាទៅហត់ទៅអង្គុយលេងម្នាក់ឯងនិយាយពីថា introvert ដល់ហើយនេះដល់ពេលឃើញកូនអញ្ចឹងដូចចង់អាណិតកូនដែរនិយាយលេងទេតាមពិតដោយសារហៀគេអត់លេងជាមួយទាំងទៅលេងម្នាក់ឯងបើហ្វិនហ្វិននិយាយពីថាមួយថ្ងៃហ្នឹងគឺដូរចង់100ឈុតដែរចាហើយកន្លែងនេះវិញខំថាហៀគេអ្នកធ្វើមានណាឥឡូវចាប់បានស្រែគឺអូនហ្វិនជាអ្នកធ្វើសោះគឺរុករើពេញនឹងតែម្ដងចាដល់កន្លែងមើលសេលីណានិយាយពីថាឲ្យអាគេមគេកាត់កញ្ចក់ឲ្យឡើងស្រួលរហដងកាត់ឲ្យយីថាស្រែកពេញផ្ទះ។